តើលោកអ្នកធ្លាប់គិតហេតុអ្វីទេថាមនុស្សគ្រប់រូបត្រូវការអាហារដល់ផ្លូវចិត្តមនុស្សបរិភោគអាហាររាល់ថ្ងៃគឺសម្រាប់ទ្រទ្រង់ដល់ផ្លូវកាយទើបអាចអាស្រ័យជីវិតរស់បានចំណែកចិត្តរបស់មនុស្សគ្រប់រូបក៏ត្រូវការអាហារផងដែរទើបរួចផុតអំពីវិបត្តិផ្លូវចិត្តអាហារផ្លូវចិត្តរបស់មនុស្សគឺត្រូវចេះអប់រំចិត្តការអប់រំចិត្តទៅបានគឺយើងត្រូវការចម្រើនសមាធិតើមានមនុស្សប៉ុន្មានអ្នកដែលជួបប្រទះនូវបញ្ហាផ្លូវចិត្តឬវិបត្តិផ្លូវចិត្តសូមអនុមោទនាព្រះករុណាគុណម្ចាស់សាធុពុទ្ធបរិស័ទញាតិញោមស្រីប្រុសទាំងអស់ចូលរួមព្រះសម្ដាប់និងស្ដាប់កម្មវិធីផ្សព្វផ្សាយព្រះធម៌អប់រំចិត្តបែបវិបស្សនាទៅមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រតាសង្ឃមធិញវិបស្សនាជាត្រៃសិង្ខាយើងថ្ងៃនេះជាថ្ងៃបញ្ចប់វគ្គបដិបត្តិ7ថ្ងៃថ្ងៃនេះយើងជាថ្ងៃអាទិត្យហើយព្រឹកនេះយើងមានពេលតែ1ម៉ោងទេសម្រាប់កិច្ចដែលយើងត្រូវធ្វើពោម៉ោង9ចាប់ផ្ដើមរៀបចំកន្លែងសម្រាប់ចង្ហាន់អញ្ចឹងព្រឹកនេះมันបានចម្រើនធម៌ទេណាព្រឹកនេះអញ្ចឹងថ្ងៃ6កើតខែអាសាឍឆ្នាំវកអត្តសកពុទ្ធសករាជ2560ត្រឹងថ្ងៃទី10ខែកក្កដាគ្រិស្តសករាជ2016នៅមណ្ឌលវិបស្សនាធរៈព្រំដែនក្អមសំណរឃុំក្អមសំណរស្រុកលើកដែកខេត្តកណ្ដាលហើយយាយមិនឆ្ងល់ទេថ្ងៃណាក៏លោកគ្រូប្រកាសថ្ងៃណាគ្រូប្រកាសក្អមសំណរមិនខ្លាចពេកឈ្មោះក្អមសំណរហ្មងណាណាតាចេះអំប្រកាសខាងបច្ចេកខ្លះផងហ៎ហ៎បងប្រកាសឲ្យទូទាំងប្រទេសបើស្ដាប់តែក្នុងសាលាហ្នឹងកន្លងមកច្រើនឆ្នាំមកតែងតែអានេះបត់ពិសោធន៍យើងចេះតែសិក្សាពីអ្វីដែលយើងមានអ្វីដែលយើងខ្វះខាតទៅយើងរកឃើញចំណុចល្អចំណុចមិនល្អហើយអញ្ចឹងយើងបកកើនៅអ្វីដែលចំណុចអវិជ្ជមានហ្នឹងឲ្យទៅជាវិជ្ជមានពីមុនមិនដែលសូវប្រកាសថ្ងៃខែឆ្នាំហើយនឹងទីតាំងទេដល់អញ្ចឹងវាបាត់នៅបញ្ញត្តិថងថាឥឡូវថ្ងៃនេះគេធ្វើអីនៅកន្លែងណាខែណាឆ្នាំណាដល់យើងយកសំឡេងទៅស្ដាប់ទៅគេសួរថាសំឡេងហ្នឹងនៅកន្លែងណាដល់អញ្ចឹងដើម្បីបញ្ជាឲ្យគេសួរគេស្ដាប់ទៅគេដឹងហើយមិនបាច់សួរទៀតទេមិនអញ្ចឹង
អូថ្ងៃប្រហែលនៅកន្លែងនេះថ្ងៃនេះឆ្នាំនេះបិទវគ្គបញ្ចប់ថ្ងៃនេះអូដល់អ្នកតាមដានស្ដាប់សំឡេងវិញអូឥឡូវដល់វគ្គថ្ងៃនេះហើយអញ្ចឹងថ្ងៃទី2នៅឯណាបើស្ដាប់មិនទាន់អាទី2ក៏ហៅអាទី2ដល់ហើយមិនអញ្ចឹងហើយចុះវាមិនដឹងអាណានៅឯណាមិនដឹងថ្ងៃទីប្រមាណផងហើយធ្វើម៉េចមិនដឹងមែនទេហើយធ្វើម៉េចមិនដឹងអត់ដឹងទេអញ្ចឹងបើយើងដឹងថ្ងៃដឹងពេលវេលាគេអត់ពិបាកទីមួយក្នុងការស្ដាប់ដូចយាយអញ្ចឹងសិតតែថតសម្លេង memory យកទៅស្ដាប់អញ្ចឹងហ៎ដូចចង់ស្ដាប់អាវគ្គឆ្នាំ2012នឹងដល់ហើយមើលនៅលេខរៀងទីប្រមាណបើស្ដាប់អូថ្ងៃនេះខែនេះឆ្នាំនេះអូអានេះត្រូវហ៎មិនអញ្ចឹងហើយចាំបើអត់សោះម្ដងអាណាណៃទៅវូច្រើនពេកអញ្ចឹងមែនទេវែងស្ដាប់អស់អញ្ចឹងដល់ប្រកាសទៅគឺយើងដឹងអូឆ្នាំនេះតើនេះហើយឥឡូវយើងប្រមាណវគ្គឥឡូវនេះយាយមើលប្រមាណវគ្គឯងឥឡូវខាងតចេះថា3ដងណាអា3ដងឥឡូវបើស្ដាប់3ដងអត់ដាក់ថ្ងៃខែឆ្នាំមិនដឹងឯណាណៃច្រឡំចម្រោះគ្នាមិនអញ្ចឹងដល់ដាក់ប្រកាសថ្ងៃខែឆ្នាំចឹងទៅអូអានេះឆ្នាំនោះរៀនឆ្នាំនេះប៉ុណ្ណេះឥឡូវឆ្នាំនេះប៉ុណ្ណេះឥឡូវឆ្នាំ2016ឥឡូវរៀនប៉ុណ្ណេះនេះអានេះយើងមានភាកដូចរឿងភាកដែរណាយណាអានេះយើងនិយាយទៅវាមានខ្សែសំឡេងហើយមួយទៀតក្រែងតែមុខទៀតលោកគ្រូហ្នឹងសកត់បាត់ទៅឬអស់អាយុថ្ងៃណាទៅអូកាលនឹងលោកនៅពិហានឆ្នាំនេះឆ្នាំនេះអត់ដូចសម្ដេចជួនណាដូចព្រះអង្គគ្រូសំមន្ទឿននៃវណ្ណឹងអ្នកប្រាជ្ញផ្សេងផ្សេងឬក៏គេហៅថាគេសិតតែមានកំណត់ហេតុគេណាបើកន្លែងការងារវិញគេមានកំណត់ហេតុចេញចូលគេទៀតអញ្ចឹងបានការងាររដ្ឋបាលមិនមែនចេះដូចយើងម៉ៃអីស្រួលស្រួលទេលិខិតចេញលិខិតចូលសោះមានចុះលេខចុះអីត្រឹមត្រូវទៀតមិនដូចយើងជាធ្វើអីហ៎កុំតែក្បោក្បាច់ច្រើនពេកអានឹងនិយាយតែយើងអ្នកថាក្រៅអង្គីថាអញ្ចឹងទៅມັນដល់ផ្លូវការគេមិននិយាយដូចយើងអញ្ចឹងឯណាអញ្ចឹងហីហើយដល់ទៅនិយាយសាច់ការចាំមិនអ្នកខ្លះដល់គេនិយាយពីច្បាប់ពីទម្លាប់ពីកិច្ចការទៅអត់ស្ដាប់គេទេប្រកែកយកតែឈ្នះណាប្រកែកយកតែឈ្នះអីដល់ប្រកែកឈ្នះដល់គេសួររោគច្បាប់រោគទម្លាប់អត់ដឹងអាហ្នឹងអត់កើតទេអញ្ចឹងមិនថាអញ្ចឹងហើយបានខ្ញុំកណាត្មាតែងប្រកាសអពេលព្រឹកពេលថ្ងៃពេលល្ងាចថ្ងៃនេះខែនេះឆ្នាំនេះនៅកន្លែងណាធ្វើអីអាហ្នឹងវាដូចកំណត់ហេតុសម្រាប់លោកយាយលោកតាងាយស្រួលស្ដាប់ផងសម្រាប់យើងដឹងពីកាលពីពេលវេលាដែលយើងត្រូវសិក្សាថ្ងៃណាខែណាផងហ្នឹងអញ្ចឹងណាយល់ទេអានេះរឿងហ្នឹងអញ្ចឹងណ៎ជួងកាលទៅបកធរអញ្ចឹងទៅហៅអ្នកនេះអ្នកនោះបកធរឲ្យបកធរប្រាប់ឈ្មោះទីតាំងកន្លែងបើមិនសូវមានប្រាប់ទេដើម្បីអីអូគេដឹងតោះឆ្នាំនឹងយាយនឹងទៅរៀនដែរតើអូយាយនឹងកើតធေါ်ដែរស្មានតែមិនកើតទេយាយនឹងកើតដែរតើហ្នឹងគេបកទៅគេស្ដាប់គេឮគេដឹងតែដល់អញ្ចឹងប្រសងមកពីខាងនេះតាមមកពីខាងនេះដូចតែចែកអញ្ចឹង
ថាម្សិលមិញបកធေါ်ខ្ញុំកណានមស្ការថ្វាយបង្គំចំពោះព្រះត្រៃរតដោយសេចក្តីគោរពថ្វាយបង្គំព្រះអង្គគ្រូថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គសូមគោរពដល់លោកយាយលោកតាសិលវ័នសិលវតីអាត្មាគាត់ថាធំប៉ុណ្ណឹងដូចមិនគួរថាមិនចេះដែរមែនទេមិនគួរតែចេះធំប៉ុណ្ណឹងណានេះជាសិលធម៌ណាអញ្ចឹងចាប់ដើមឡើងយើងត្រូវយល់ត្រូវដឹងគាត់ថាមានពិធីអីចាប់ដើមគេគោរពអធិបតីម្ចាស់អង្គពិធីហ្នឹងណាបន្ទាប់មកបានមុននឹងចូលទៅដល់សច្ចការវាមិនខុសពីយើងដូចយើងតែងសេចក្តីអញ្ចឹងណាយាយណាវាមានវគ្គមានឃ្លារបស់គេត្រឹមត្រូវມັນអញ្ចឹងតែងសេចក្តីវាមានសេចក្តីផ្ដើមតួសេចក្តីបញ្ចប់អញ្ចឹងណាអញ្ចឹងអត់ទេយាយស៊ីចឹងហ៎ចឹងហ៎តែញឹមណាតែញឹមខាងហ្នឹងចេះច្រើនអញ្ចឹងសេចក្តីផ្ដើមហ្នឹងនមស្ការចំពោះព្រះត្រៃរតទាំង3ដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាសូមនមស្ការឬក៏សូមថ្វាយបង្គំព្រះអង្គគ្រូឬក៏លោកគ្រូដោយសេចក្តីគោរពនិងសូមគោរពចំពោះលោកយាយលោកតាសិលវ័នសិលវតីទាំងអស់ដែលមានវត្តមាននៅក្នុងទីនេះអាហ្នឹងចប់ហ่ะសេចក្តីផ្ដើមមកចូលតួសេចក្តីនាងខ្ញុំកណាចាប់តាំងពីសិក្សាវធម្មមកវាយ៉ាងនេះយ៉ាងនេះអាហ្នឹងដល់ពេលបរិយាយហ่ะណាអញ្ចឹងហ៎អបរិយាយទៅចប់ហើយអដល់សេចក្តីបញ្ចប់ការបរិបត្តិរបស់ខ្ញុំកណារយៈពេលប្រហែលថ្ងៃហ្នឹងមានប្រហែលប៉ុណ្ណឹងឯងសូមប្រគេនលោកគ្រូបានដឹងខុសត្រូវយ៉ាងណាសូមព្រះអង្គគ្រូជួយបំពេញបន្ថែមខ្ញុំកណាសូមឆ្ងល់ប៉ុណ្ណេះបន្តទៀតតាត្រូវបដិបត្តិយ៉ាងណាយ៉ាងណាណាសូមអរប្រគុណនិងសូមថ្វាយបង្គំលានេះសេចក្តីបញ្ចប់វាប៉ុណ្ណឹងយើងអត់ទេបានហើយអស់ហើយប៉ុណ្ណឹងហើយខ្ញុំណាអត់មានអីទៀតទេអស់ហើយអស់ហើយលេងអូនដែរកាន់ក្បាលមីក្រូទៅមកហ្នឹងហើយបានកាន់ហ៎អូកិត្តិយសហើយអញ្ចឹងណានិយាយមីក្រូហ្នឹងមិនមែនអ្នកណាក៏កាន់បានដែរណាតិចច្រឡំចោះតិចឃើញថាកាន់មីក្រូហ្នឹងដូចតំណងណាអ្នកខ្លះរុញផ្លែមីក្រូរុញដាក់គ្នាទេខ្ញុំស្មានបើគេឲ្យកាន់មីក្រូហើយរុញហ៎និយាយហ៎មកនិយាយយាយនិយាយនិយាយនិយាយយាយនិយាយអាហ្នឹងអញ្ចឹងហេតុអីបើខ្លាចមីក្រូមិនក៏អត់មានវិញ្ញាណផងវាខ្លាចនេះខ្លាចទី1ខ្លាចខុសទី2អាចមិនដឹងនិយាយពីស្អីទៅណាមកឯណាហើយគេស្ដាប់មកកណោដឹងអាយ៉ាងម៉េចនេះអាហ្នឹងវាខ្លាចខ្លួនឯងទៅមានខ្លាចមីក្រូទេដល់តាន់ណាខ្លាចខ្លួនឯងទៅមានខ្លាចមីក្រូហ្នឹងព្រោះមិនដឹងនិយាយស្អីអ្នកខ្លះនៅក្រៅបញ្ជីអូបោកបាច់ព្រឹកតលងាចមិនចេះខ្វះរឿងប៉ះឲ្យកាន់ផ្លែមកក្រុមដឹងនិយាយអីខ្ញុំមែនទេនឹងបានរឿងអីនិយាយណាអញ្ចឹងបានថាអានេះគឺជារឿងមួយអញ្ចឹងបានឃើញមណ្ឌលខំសណោយើងនេះទម្លាប់ល្អថ្ងៃសិលសាកិឆាមានប្រសងមានយាយតាអានោះដូចសមអញ្ចឹងនិយាយដូចយាយណាយាយខនយាយណាំយាយអូយាយអីផ្សេងផ្សេងទាំងអស់ហ្នឹងយាយគ្រប់គ្នា
ថាពីដើមឡើយមកហ៊ានកាន់ផ្លែមេក្រូហ៎ណាអត់ហ៊ាននេះកុំថាទៅហ៊ានតែទៅក្បែរមានផងណាឥឡូវហ្នឹងអត្រូវកាន់សោតធោសោតណាពីមុនទេខ្ញុំអត់ចេះទេមិនចឹងតែឥឡូវហោះនាំនេះថ្មអង្គមប្រើយីណាក៏សោតបានអីក៏បាននេះប៉ុណ្្នឹងហើយមិនស្គាល់គុណតម្លៃថាអញចេះមកពីណាគឺមកពីគ្រូជួយបដោះបដាលទៅខ្លះភ្លេចខ្លួនទៅទៀតអូអញប៉ុណ្្នឹងគ្រាន់បើឲ្យទៅខ្លះនោះយូយូយូភ្លេចខ្លួនចង់មើងងាយគ្រូទៀតក៏មានអ្នកខ្លះអាហ្នឹងបានថាអានេះភ្លេចខ្លួនណាណាភ្លេចខ្លួនអញ្ចឹងមើលមើលយ៉ាងហោចណាស់ដូចយេសែនគាត់ចំណាស់កាលគាត់នៅរស់អីគាត់នៅចេះនិយាយបានខ្លះខ្លះដែរមកអាយុ8ជាងហើយពេលខ្លះតាំងពីក្មេងដល់8តែកាន់អូប្រឡងម្ដងផងហើយសួរថាយាយយាយទាំងអស់គ្នាមើលដែរកាន់ហ្នឹងចិត្តច្រើនប្រមូលសាទុកឲ្យគេនឹងបានមិនអញ្ចឹងបើនិយាយនឹងនិយាយអីឥឡូវហ្នឹងធម្មតាអ្នកឃើញទេអោះត្រូវចាប់ធោះអោះស្វាញ់គុំដូចជាសេងអីវ៉ាន់ពីដើមឡើយស្មានតែអញ្ចឹងកោតអីឥឡូវអោះលោកគ្រូធំលវលហើយជាសេងចាប់ផ្ដើមអោអ្នកមោតាសៈតរាអោភ្លេចឲ្យជួយនឹកខ្ញុំផងបាទតឡូងពីមុនស្មានអសោតកើតឯឡូវបានឃើញទេណាបើទោះបីតែយើងវាចាស់ភ្លេចភ្លាំងខ្លះខ្លះវាធម្មតាទេវាធ្វើម៉េចយើងវាចាស់ហើយតើឲ្យចងចាំចាំមកថារៀនធម៌បដិបត្តិធម៌វាបានតែក្មេងក្មេងបើសិក្សាឲ្យវាដិតដល់វាល្អចាស់ចាស់យើងបានដែរប្រហែលថាវាចាស់វាភ្លេចវាភ្លាំងជួនកាលសោតចុះសោតឡើងវែងវាន់អីចឹងទៅជួនកាលសោតសោតពេលខ្លះចង់ភ្លេចយ៉ាងកាញ់ឯទៀតម្ដងម្ដងអាហ្នឹងវាគេថាសតិរបស់យើងវាមិនមានភាពគ្រប់គ្រាន់ដោយសារថាធម្មពលគឺកម្លាំងកាយនឹងវាត្រុតត្រោមអញ្ចឹងអាកម្លាំងស្មារតីនឹងក៏វាថមថយចុះដែរវាមិនដូចនៅក្មេងពេញកម្លាំងទេប៉ុន្តែយើងវាមិនគិតអញ្ចឹងវាគិតតែចាំចាស់បានមករកធម៌មករៀនសិលធ្វើសិលធ្វើសមាធិបញ្ញាមានដឹងតែចាស់នឹងវាយ៉ាប់ឯណាតែយើងវាភ្លេចហ៎អានេះក៏ប្រកេននឹងជូនចាំថាយើងខំទៅនៅប៉ុណ្ណេះគ្រប់ប្រងគ្រប់គ្នាអញ្ចឹងយើងថ្ងៃនេះអាត្មាចង់ផ្ដាំផ្ញើខ្លះខ្លះទេមិនមានអីដែលយើងត្រូវពិភាក្សាគ្នាច្រើនទេដោយសារតែប្រមាណថ្ងៃនេះគឺយើងបានសិក្សាប្រតិបត្តិរហូតជាហូរជាហែមកហើយអញ្ចឹងអ្វីដែលយើងបានសិក្សាបានបប្រតិបត្តិនេះឃើញថាឆ្នាំនេះដូចជាល្អប្រសើរយើងពីមួយឆ្នាំទៅមួយឆ្នាំបានន័យថាយើងវឹកហាត់ហ្នឹងវាពីមួយឆ្នាំទៅមួយឆ្នាំវាចេះតែយល់ណាចេះតែយល់ចេះតែដឹងទៅកន្លែងណាខ្វះខាតចេះតែតម្រង់ទៅឥឡូវហ្នឹងល្អច្រើនតាំងពីការដើរតាំងពីការនិយាយស្ដីតាំងពីការឆាន់អរិយាប័ត្រដូចជាសំរុំល្អប្រសើរច្រើនណាឆ្នាំនេះឃើញថាល្អច្រើនអាហ្នឹងវាកាន់តែល្អឆ្នាំមុនមុនទៀតទៅយើងចេះតែរៀនចេះតែកែប្រែអ្វីដែលមិនគ្រប់យើងព្យាយាមធ្វើបន្ថែមទៅយូរវាគ្រប់ហើយវាមិនអាចថាអរៀនម្ដងចេះទាំងអស់អត់ទេអញ្ចឹងហើយត្រូវរៀនរាល់ពេលរាល់វេលារៀនរាល់ឆ្នាំទៅកាន់តែត្រង់កាន់តែរកផ្លូវត្រូវឃើញហើយអញ្ចឹងឆ្នាំនេះយើងបានល្អច្រើន
ហើយការបដិបត្តិធម៌ក៏ឃើញថាមានភាពនឹងណោច្រើនហើយវិន័យក៏មានភាពក្រានបើច្រើនក្នុងការគោរពបដិបត្តិអញ្ចឹងការសិក្សាបដិបត្តិរបស់យើងនេះអត់មានអ្វីដែលត្រូវតែចែកច្រើននេះគ្រាន់តែថាយើងត្រូវដឹងថាឥឡូវនេះយើងបានបដិបត្តិបណ្ណាហើយហើយចប់ពីវគ្គនឹងទៅយើងត្រូវធ្វើអ្វីបន្ថែមទៀតនេះអានេះត្រូវដឹងត្រូវដឹងអញ្ចឹងឥឡូវនេះយើងបានបដិបត្តិលោកយាយលោកតាប្រកាសណាអង្គខ្លះក៏បានបដិបត្តិទៅស្ងប់កាយស្ងប់ចិត្តខ្លះទៅក៏មិនទាន់បានស្ងប់ខ្លះទៅក៏ស្ងប់ខ្លះខ្លះអញ្ចឹងយើងព្យាយាមបដិបត្តិបន្ថែមទៅទៀតចំណែកលោកយាយលោកតាដែលមិនទាន់បានស្ងប់មិនទាន់បានរលត់នៅកាយសង្ខារមិនទាន់បានរងាប់នៅចិត្តសង្ខារខំប្រឹងព្យាយាមខំប្រឹងប្រតិបត្តិបន្តចម្រើនរហូតដល់លក្ខណៈរបស់ខ្យល់ទាំងអស់ហ្នឹងបានស្ងប់រងាប់អស់ទៅរហូតដល់ខ្យល់ហ្នឹងលែងកើតលែងរលត់នៅខ្យល់ល្អិតខ្យល់ម៉ត់ហើយឲ្យខ្យល់ហ្នឹងត្រូវកំណត់ដឹងខ្លួនឯងនៅពេលណាដែលចាប់ផ្ដើមលើកភ្នែនឡើងឬក៏មិនចាំបាច់លើកភ្នែននេះគ្រាន់តែនឹកទៅកាន់អារម្មណ៍គឺខ្យល់ដង្ហើមចេញនឹងចូលពេលណាខ្យល់ក៏ស្ងប់ចិត្តក៏ស្ងប់ពេលនោះអាហ្នឹងឈ្មោះថាយើងអាចយកបានហើយអាណាបានសតិត្រឹមប៉ុណ្ណឹងហើយបានបន្តនៅសភាវៈធម៌បដិបត្តិបន្ថែមទៀតឥឡូវយើងបានដល់ប៉ុណ្ណឹងគ្រប់គ្នាហើយនៅហើយក៏នៅទេបានទេបានទេបានបានណាខ្លះយាយណាខ្លះយាយខ្លះខ្លះបានយាយខ្លះនៅឯងឯងក៏បានទាំងអស់គ្នាចម្រើនឲ្យឲ្យអស់ខ្យល់ហ្នឹងណាចម្រើនឲ្យអស់បានឃើញពលឺដែរហ៎តោះនឹងហើយអញ្ចឹងអ្វីដែលយើងបានសិក្សាយើងបានប្រតិបត្តិនេះយើងបានអ្វីដែលយើងបានហើយយើងរក្សាហើយអ្វីដែលយើងមិនទាន់កើតទេយើងព្យាយាមប្រតិបត្តិព្យាយាមរក្សាបន្តហើយព្រះអង្គក៏ចឹងដែរខំប្រឹងសិក្សាបន្តណាយើងសំណាងយើងមានបុណ្យមានកុសលណាស់យើងគិតតែប៉ុណ្ណេះទៅថាយើងមើលកិច្ចប្រតិបត្តិសពថ្ងៃអ្នកដែលយល់ដឹងធម៌វិន័យមានតិចណាស់ណាអ្នកដែលយល់ធម៌ស្គាល់ធម៌និងបដិបត្តិធម៌ត្រឹមត្រូវតាមធម៌ក៏មានតិចដែរអញ្ចឹងយើងកន្លែងយើងនេះមានការអប់រំមានគ្រូបង្រៀនយាយតាបានសិក្សារៀនសូត្រណាកន្លែងខ្លះស្រុកខ្លះគេរកជួលគ្រូទៅបង្រៀនមិនបានផងកុំថាឡើយដល់តែមានគ្រូចាំអង្គុយបរៀននោះណាស្រុកខ្លះនៅប្រទេសខ្លះមួយចំនួនដែលគេត្រូវការសិក្សាធម៌វិន័យជួនកាលក៏រកគ្រូជួលគ្រូសមាធិនឹងទៅបរៀនផងនៅតែជួលមិនបានផងកន្លែងខ្លះចុះយើងនេះរៀនតេតេមានតែកម្លាំងឲ្យតែមករៀនមកបដិបត្តិឲ្យតែបានទៀងទាត់ពេលវេលានោះវាពិសេសពេកណា
ណាហើយយើងមើលយើងមិនបាច់និយាយដល់ដល់ឆ្ងាយទៅយើងនិយាយថាមកស្រុកលើកដែករបស់យើងសួរថាកន្លែងណាដែលធ្វើបានដូចកន្លែងមណ្ឌលវិបស្សនាព្រំដែនកោមសំណរយើងត្បិតតែកន្លែងយើងទីធ្លាដីតូចជាងបណ្ដាវត្តបណ្ដាមណ្ឌលដតីណាក៏ដោយប៉ុន្តែបើនិយាយពីកិច្ចបរិបត្តិដូចអាត្មាដូចជាមិនមានឃើញកន្លែងណាលើកន្លែងយើងនឹងទេអត់មានឃើញណាកុំថាឡើយដល់បរិបត្តិរហងថ្ងៃដូចប្រសងនៅទីនេះលោកយាយលោកតាមកសំណាក់ធរនៅទីនេះសូមបីតែមួយឆ្នាំឲ្យធ្វើឲ្យចេញតែម្ដងហ្នឹងអត់បានផងតាមវត្តតាមអារាមនិយាយមើលពីកំសណហ្នឹងទៅដល់កំពង់ភ្នំពីកំពង់ភ្នំមើលមកដល់កំសណវិញមានទេហើយនិយាយមានឃើញកន្លែងណាបានបើកវគ្គធ្វើអញ្ចឹងទេមានទេមិនសួរអ្នកក្រៅស្រុកទេសួរអ្នកក្នុងស្រុកក៏ក្រៅស្រុកក៏លើថាមិនដឹងអ្នកក្នុងស្រុកនេះមានទេណាអញ្ចឹងបានថាយើងនេះសំណាងអញ្ចឹងមកពេលខ្លះសំណាងអ្នកនៅចិត្តពេលខ្លះមិនប្រកាសថាសំណាងដែរណាពេលខ្លះវាបានសំណាងអ្នកឆ្ងាយដូចលោកយាយពីខាងតកែវលោកយាយពីខាងខេត្តនេះខេត្តនោះណាវាទៅសំណាងថាចេះទៅអីណាពីខាងកោះធំណាមក3 4ដងដែរណាអ្នកខ្លះនៅស្រុកនេះមិនទាន់បានមកអើតម្ដងផងមិនទាន់បានមកធ្វើធម៌ម្ដងផងណាហើយសំណាងខ្លះទៀតដល់ណាដូចលោកយាយសួនស៊ីឧបាសិកាហួតសុខានឹងឧបាសិកាដាលីដាឧបាសិកាសួនឡាយឧបាសកបិណ្ឌឡាត់អីនឹងអ្នកផ្សេងផ្សេងគេនៅដល់ប្រទេសអូស្ត្រាលីទេឧបាសិកាអឹងសៀកខេងអីចឹងនៅអាមេរិកនៅអីប្រទេសឆ្ងាយមួយចំនួនគេខំកាត់ស្វែងមករកគេស្ដាប់តែសំឡេងធម៌គេខំប្រឹងមកស្វែងរកកិច្ចបដិបត្តិដល់កន្លែងយើងខ្លះពីភ្នំពេញអ្នកអាត្មាជាពេលខ្លះជាអង្គុយអនិច្ចាដែរអ្នកស្រុកអ្នកភូមិយើងខាងស្រុកភូមិយើងពេលខ្លះអត់រវល់ហ្មងចាញ់អ្នកឆ្ងាយវាសង្កត់ថាពេលខ្លះអ្នកស្រុកភូមិយើងអត់មានលវីរវល់ជួយគ្រប់គ្រងជ្រុំជ្រែងកន្លែងយើងនឹងទៀតផងពេលខ្លះវាទៅវាស្អប់កន្លែងយើងនឹងទៅទៀតផងហើយកន្លែងយើងមិនដែលទៅធ្វើស្អីណាធ្វើកន្លែងតែធរអាបដិបត្តិប៉ុន្តែទៅហើយទៅទាស់ហើយទាស់ក្រុមអ្នកទាស់ហ្នឹងសំសើរគេតែពីទៅហើយទាស់ហើយទៅប៉ុន្តែដឹងប្រមូលយកទៅធ្វើស្អីបើម្នាក់សល់ឆ្នូលដីម្នាក់វាមិននៅផងនោះងាប់គ្រប់តែគ្នាគ្មានតែសល់រស់នៅមិនគិតខំប្រឹងធ្វើល្អធ្វើកុសលឲ្យបានច្រើនមុនជីវិតអស់ទៅអត់ខ្វល់ណាអត់ខ្វល់អញ្ចឹងបានថាអានេះគឺវាជាការមួយដែលយើងអត់យកថាចាំបានថាអត់អ្វីវាមិនស្មើអត់ចិត្តណាមានអ្វីមិនស្មើមានចិត្តប្រព្រឹត្តអ្វីមិនស្មើប្រព្រឹត្តល្អហើយធម៌ដែលប្រព្រឹត្តប្រតិបត្តិនេះវាមិនស្មើនឹងអ្នកអត់ធម៌អ្នកអត់ធម៌វាច្រើនជាងអានេះទៅបរាណាចារពោលមកពាក្យខ្មែរយើងចាស់ច្រើននិយាយថានៅចិត្តកាឈូកធំក្លិននៅចិត្តទេចិនដឹងគីឡូនៅស្ពាននៅក្បែរស្ទឹងនៅក្បែរអូអត់ស្ពានដើរណានេះវាមិនខុសពីសម័យព្រះទេពេលខ្លះអ្នកនៅជុំវិញវត្តចេតពុនដែលបានធ្វើបន់នេះម្ដងទេសំបីតដាក់បាយមកវេចស្ដែកមកគូដល់លោកបណ្ឌបាទហ្នឹងក៏មិនដាល់ផងណាជួងកាលហ្នឹងអ្នកធ្លាក់នរុហ្នឹងភាកច្រើនតនៅជុំវិញវត្តចេតពុនហ្នឹងអាឡ័យតខឹងព្រះអាឡ័យតធុញប្រសង
លក្ខណៈរੂប្រព្រឹត្តជុំវិញវត្តជុំវិញអីហ្នឹងហើយចាំបានថាពេលខ្លះអ្នកដែលនៅឆ្ងាយពេលខ្លះវាដូចជាខ្មុំអញ្ចឹងណាហ្នឹងហើយជាយាមហើពីនាយដល់អាយកាត់រោគលំអងផ្កាធ្វើពូនជាសំបុកបានទឹកបានផ្លិតអ្នកខ្លះនៅស្រុកឆ្ងាយដូចលោកយាយលោកតាខ្លះកាត់មករកសិក្សាបដិបត្តិពធហើយនឹងនៅបន្តបន្តទៀតដែលអ្នកឆ្ងាយឆ្ងាយគេនឹងចង់មកសិក្សាចង់មកបដិបត្តិនៅកន្លែងយើងអាត្មាបានប្រហោះតាមអ៊ីនធឺណិតតាមអីឃើញគេចូលចិត្តមើលច្រើនណាស់ព្រោះក្នុងពេកកម្មវិធីវិបស្សនាបោះអាត្មាបង្កើតឡើងសម្រាប់សពផ្សាយហ្នឹងមានគេហៅថាមានសមាជិកក្នុងហ្នឹងដែលគេឡាយមើលហ្នឹងជាង 20,000 នាក់ណាជាង 20,000 នាក់អាហ្នឹងនិយាយតែក្នុងក្រុមក្នុងក្រុមទេមិននិយាយក្រៅក្រុមទេចុះនៅពួកក្រៅក្រុមគេចែកតម្លែកតគ្នាវាមិនមែនតិច 10,000 នាក់ទេតែគេឃើញយើងធ្វើធម៌បដិបត្តិធម៌ណាណាហើយខ្លះគេឃើញយើងដើរចង្ក្រមមានរបៀបរៀបរយល្អគេសរសើរគេជ្រះថ្លាគេថាល្អមានជួមានបន្តក្រិតក្រមល្អមានវិន័យល្អខ្លះទៅមិនយល់ធម៌ថាដើរធ្វើអីគេទៅអញ្ចឹងទៅទៀតទៅអាហ្នឹងវាអញ្ចឹងអានេះជាបញ្ហាមួយដែលយើងគេហៅថាបណ្ដោះនៅសេចក្តីល្អអញ្ចឹងហើយយើងការសិក្សាការបដិបត្តិនេះទី1ញ៉ាំងសេចក្តីល្អសម្រាប់ខ្លួនឯងចែករំលែកសេចក្តីល្អដល់ជនដទៃអានេះគឺជាលក្ខណៈមួយគេហៅថាគឺជាការត្រត្រង់នៅសេចក្តីល្អសម្រាប់ខ្លួនឯងសម្រាប់ពុទ្ធសាសនាសម្រាប់ធម៌វិន័យអញ្ចឹងយើងការបានពេញភាវៈជាមនុស្សនេះវាជាការក្រណាស់អញ្ចឹងយើងអ្វីដែលកើតឡើងហើយកុំឲ្យវាក្រទៅវិញនេះការកើតឡើងជាប្រពុតក៏ក្រការបរិបោដោយការយល់ដឹងក្នុងពធក៏ក្រការបានពេញភាវៈជាប្រសង់ក៏ក្រការដែលមានសទ្ធាការដែលកើតជាមនុស្សក៏ក្រក្រណាស់ក្រមែនតើអញ្ចឹងហើយបានថាមនុស្សលងនឹងការលោភលន់លងនឹងការវង្វេងពេលខ្លះផ្លេចខ្លួនទៅមានលោភៈច្រើនមានតោសៈបទុះត្រាងថ្នាក់ច្រើនមានមោហៈច្រើនអញ្ចឹងយើងឲ្យចេះស្គាល់ប្រមាណអ្វីដែលយើងបានភាវៈជាមនុស្សល្អហើយកុំឲ្យផ្លេចខ្លួនណាផ្លេចខ្លួនរឿងមនុស្សយើងនេះរវល់មិនចេះចប់បញ្ហាមិនចេះហើយទេហើយបើយើងចិត្តបដោយទៅតាមទំនើងចិត្តហ្នឹងរស់សុខរស់ចម្រើនអត់ឃើញណាហើយចឹងបានថាអ្នកមានឡានល្អចង់បានយន្តហោះណាអ្នកមានឡានតិចចង់បានឡានច្រើនចឹងទៅអ្នកមានកង់ចង់បានម៉ូតូអ្នកមានម៉ូតូចង់បានឡានប៉ុន្តែយើងស្រឡឹងចោះដេញមកវិញមកចាស់មានអ្នកប្រមាណដែលនៅក្រមយើងដែលមិនមានដូចយើងអដូចអ្នកខ្លះថាខ្ញុំកំសត់ខ្ញុំពិបាកណាស់ណាខ្ញុំមិនអាចធ្វើធម៌បានមិនអាចធ្វើសេចក្តីល្អបានចាស់យើងមានដែរគិតថាយើងមានដៃមានជើងមានអវយវៈគ្រប់គ្រាន់ពេញបរិបូរណ៍ជាមនុស្សយើងអាចទៅណាមកណាបានអាចទៅធ្វើធម៌បានសំសិលបានបំពេញកិច្ចការងារបាន
ចុះយើងមានបានសម្លឹងទៅឃើញអ្នកដែលគេកបត់ដៃកបត់ជើងពីការនៅតាមកន្លែងខ្លះកបត់ទាំងដៃកបត់ទាំងជើងខ្លះខ្វិនខ្វងទៅណាមិនរួចចង់ទៅរៀនធម៌ក៏បង្កើតទៅបដិបត្តិធម៌ក៏បង្កើតយើងមានបានឃើញហ៎ចុះបើយើងជាមនុស្សអញ្ចឹងទៅវិញតើយើងគិតថាយ៉ាងម៉េចណាអើយាយតាទាំងអស់ឥឡូវនៅយើងនេះមានអ្នកងឹតភ្នែកតែ2អ្នកអើយាយលីហើយនឹងតាស៊ីអើយាយយាយដែលមានភ្នែកភ្លឺតាព្រះអង្គដែលមានភ្នែកភ្លឺមានធ្លាប់គិតថាចុះបើអញមើលមិនឃើញតាអញយ៉ាងណាទៅណោះណាចុះបើឥឡូវអញមើលឃើញខំប្រឹងរៀនខំប្រឹងបដិបត្តិខំប្រឹងដើរចង្ក្រមចុះបើគិតថាចុះបើអញអត់មានជើងដូចគេមកអញដើរបានឯអត់ណោះណាអានោះមកយើងគិតថាអូអញគិតទៅមានសំណាងណាណាអត់ដូចព្រះអង្គអញ្ចឹងតើមានអ្នកណាប្រមាណអ្នកដែលបានបួសដូចអញណោះហើយអ្នកដែលបានបួសហ្នឹងតើមានបានធ្វើធម៌វិន័យដូចអាត្មាអញឯអត់ណាពិចារណាចាំមិនឃើញថាអាត្មាអញនេះជាបុគ្គលវិសេសបុគ្គលល្អប្រសើរអញ្ចឹងខំប្រឹងព្យាយាមប្រតិបត្តិណោះណោះដូចព្រះអង្គថាបួស7ថ្ងៃហ្នឹងអញ្ចឹងព្រានាមអីណានេះដំបងឡាយស្មានថាបួសនឹងស្រួលណាតែបួសខ្លួនឯងមិនដឹងថាអាយ៉ាអ្នកបួសនេះមិនស្រួលទេខ្លាំងជាងអ្នកធ្វើស្រែចការទៀតណាអ្នកខ្លះអត់ដឹងអញ្ចឹងឃើញថាប្រសង់នៅវត្តហ្នឹងថាប្រសង់នឹងស្រួលណាប្រសង់ខ្ជិលបើដល់មកបួសខ្លួនឯងមកមិនដឹងថាប្រសង់នឹងអ្ហ្មេចចាំអាត្មាពេលខ្លះខ្ជិលនិយាយច្រើនអ្នកនិយាយពីលោកអញ្ចេះលោកអញ្ចោះអាត្មាថាបើប្រកែកនិយាយច្រើនពេលបួសខ្លួនឯងសាកមិនដឹងហើយថាលោកនឹងគេធ្វើអីខ្លះវេទនេវាអត់ប្រយោជន៍ដូចយើងថាអត់វាមានដែរលោកអង្គខ្លះខលខូចលោកមិនទាន់បានគោរពបដិបត្តិធម៌វិន័យអីត្រឹមត្រូវចឹងទៅជួនកាលវាមានផ្លៀងផ្លាត់ខ្លះខ្លះពេលខ្លះវត្តអារាមខ្លះលោកមិនបានសិក្សាធម៌វិន័យវាមានលហេតលោតអញ្ចឹងប៉ុន្តែបើនិយាយពីបួសត្រឹមត្រូវតាមធម៌វិន័យងាយទេហើយគ្មានពេលទនេលហេតលហូតទេធម៌វិន័យណាកិច្ចវត្តនមស្ការព្រឹកល្ងាចម៉ោងពេលសិក្សានិយាយទៅគឺខ្លាំងខ្លាណាអញ្ចឹងបាទដូចយាយមកធ្វើធម៌អញ្ចឹងយាយខ្លះលើកឡើងថាបើធ្វើស្រែធ្វើចការរាប់ឆ្នាំមកហើយហត់នឿយក៏បាក់ដែរវាដូចជាហត់ប៉ុន្តែដល់មកធ្វើធម៌នោះដូចខ្លាំងអញ្ចឹងធ្វើស្រែធ្វើចការទៅទៀតណានេះមិនធម្មតាទេអានេះយើងមកធ្វើធម៌នេះមកច្បាំងជាមួយកលេសអត់រូបសត្រូវមើលមិនឃើញណាមិនធម្មតាទេអញ្ចឹងហើយបានថារឿងធម៌នេះមិនលេងបានទេអញ្ចឹងបានប្រពុតលោកថាការត្រាស់ដឹងជាប្រពុតមួយវាក្រណាមិនមែនបានធម៌មកងាយទេសាងសន្សំបារមីខ្លាំងណាតម្រូវបានសម្រាប់ធម៌នឹងដល់ព្យាយាមខ្លាំងណាអ្នកបួសដែលបរិបោជាអ្នកបួសនឹងក៏ក្រណាស់ដែរព្រោះมันងាយបដិបត្តិតាមធម៌វិន័យបានអ្នកមានសទ្ធានឹងក៏ក្រដែរក៏ក្រនឹងមានសទ្ធាធ្វើបន់ធ្វើកសលក្រនឹងមានសទ្ធាធ្វើសិលសមាធិបញ្ញានឹងណាអ្នកដែលមានអញ្ចឹងបានថាយាយគ្រប់គ្នាប្រងគ្រប់គ្នាហត់នឿយ7យប់7ថ្ងៃនេះត្រូវតែសារខ្លួនឯងថាអញមានសំណាងអើយសំណាងណាអញ្ចឹងហ៎ហើយសំណាងហ៎គ្រប់គ្នាហ្នឹងហើយក៏កំសត់ខ្លួនហើយថ្ងៃណាក៏លោកគ្រូហៅធ្វើបាបថ្ងៃណាក៏អោយក្រំទៅអង្គុយទៅណាចិត្តភ្លឺផងអីផងថាផងអីផងបានតែដឹងសំណាងអើយសំណាងអញបានគ្រូណែនាំបានគ្រូបញ្យលរហូតអាត្មាបើគិតទៅសំណាងមែនតើសំណាងហ្នឹងមានគ្រូខ្វៀលគ្រូប្រាប់គ្រូណែនាំ
អាត្មាមិនបានសំណាងដូចយាយផងទេកាលនៅរៀននឹងនោះហើយយាយយាយនេះក៏អាត្មាគិតថាសំណាងហើយប្រសងគ្រប់អង្គហើយគ្រូខ្វៀលព្រឹកល្ងាចណែនាំប្រាប់ហើយប្រាប់ទៀតហើយយើងនេះអត់ទេដល់ស្រួលពេកទៅចង់ភ្លេចខ្លួនទៅវិញចង់ភ្លេចខ្លួនអញ្ចឹងត្រូវថាអញ្ចឹងបានពាក្យ business សេដ្ឋកិច្ចគេសពថ្ងៃវាមិនខុសពីព្រះដែរព្រះលោកថាវិរិយណទុក្ខមិច្ឆេតិសត្វទាំងឡាយអាចឆ្លងអន្លង់ទុកអន្លង់ទោសទៅដល់ទីបំផុតទុកនឹងដល់សេចក្តីសុខបានអាស្រ័យនឹងការព្យាយាមប្រឹងប្រែងមានការព្យាយាមភាសា business គេថាដែរគេថាភាពជោគជ័យអត់មានដានជើងមនុស្សខ្ជិលណាបុគ្គលដែលជោគជ័យអត់មានដានជើងមនុស្សខ្ជិលទេអញ្ចឹងបានន័យថាមុននឹងជោគជ័យទៅដល់គឺគ្មានអ្នកខ្ជិលទេម្នាក់គឺឆ្លងកាត់ឧបសគ្គរាប់មិនអស់មែនទេគេថាអញ្ចឹងភាសា business គេថាអញ្ចឹងគេថាភាពជោគជ័យបុគ្គលជោគជ័យគ្មានដានជើងខ្ជិលទេអញ្ចឹងតើដាក់លេខខ្ជិលមួយម៉ាត់ទេអត់ហើយដែលនិយាយតាទាំងអស់បដិបត្តិ7យប់7ថ្ងៃនេះមកតែខ្ជិលកុំបាច់ទៅរកធម៌កុំតែទៅបាច់ទៅឃើញទៅតាមតាវេទនានោះរកមិនឃើញផងកុំទៅចាំបាច់ថាឥឡូវកំពុងតាវេទនាអីនោះខ្លះខ្លះអង្គុយមិនដឹងទៅណាមកណាផងអាហ្នឹងមកពីអីមកពីមិនមានការព្យាយាមអញ្ចឹងហើយការព្យាយាមនេះវាជាស្នន់មួយដ៏សំខាន់ណាសម្រាប់ទៅរកភាពជោគជ័យអញ្ចឹងមនុស្សយើងពេលខ្លះយើងប្រឹងអត់ដល់លទ្ធភាពប្រឹងអត់ដល់កម្រិតដោយសារអកុសលរបស់យើងវាចេះតែអូសចេះតែទាញយើងមកណាអញ្ចឹងហើយយើងត្រូវគិតត្រូវពិចារណាឥឡូវនេះមានសំណាងហើយធွာបានប៉ុណ្ណេះហើយកុំឲ្យបាត់ហើយធ្វើធွာហ្នឹងតាម7ថ្ងៃទេហើយក៏ឈប់ពី7ថ្ងៃហើយឈប់ធ្វើឥឡូវហ្នឹងហើយក៏ធ្វើប្រហែលហើយធ្វើរហូតដល់អស់ជីវិតធ្វើតាម7ថ្ងៃទេណែអាចធ្វើ7ថ្ងៃនេះយើងរៀនបដិបត្តិរោគវិធីសាស្ត្របច្ចេកទេសឲ្យកើតឲ្យយល់ប៉ុន្តែនិយាយទីបានតែចេះទៅហើយទៅវិញអត់មានត្រូវថាផ្ញើធွာទុកនៅលោកគ្រូវិញទេណាណែប្រយ័ត្នអត់មានផ្ញើធွာទុកវិញទេយកទៅរៀងខ្លួនពៀនមកនេះពៀន7ថ្ងៃនេះមានពៀនយកមកຕົកវិញគឺពៀនឲ្យណាប់ធន់ទេណែយកចំណេះយកបច្ចេកទេសហ្នឹងទៅវិញបដិបត្តិរៀងខ្លួនបន្ថែមអញ្ចឹងបានធន់នេះរក្សាមួយជីវិតបើចង់បានសុខចង់រួចចាក់ຕົកជាយាងធ្វើរាល់ថ្ងៃទៅហើយធន់ហ្នឹងល្អណាសមាធិវិបស្សនាហ្នឹងកាលណាលោកយាយលោកតាប្រកាសរណាចម្រើនឲ្យបានរាល់ថ្ងៃណាទី1បានសុខភាពផ្លូវចិត្តល្អទី2សុខភាពផ្លូវកាយក៏ល្អមនុស្សយើងសពថ្ងៃគិតបញ្ហាធំតែសុខភាពផ្លូវកាយទេប៉ុន្តែអត់បានគិតពីសុខភាពផ្លូវចិត្តទេមែនទេគ្រប់គ្នានេះម្នាក់ខ្វល់ខ្វាយតែរឿងកាយប៉ុន្តែអត់បានខ្វល់ខ្វាយពីរឿងចិត្តដល់តែជំងឺចិត្តហ្នឹងវាធ្ងន់ធ្ងរកែម្លើងហើយចប់ទៅជាបញ្ហាធ្ងន់ធ្ងរអញ្ចឹងមិនថារោគចិត្តនេះវាសំខាន់ខ្លាំងណាខ្លាំងជាងរោគកាយអញ្ចឹងមិនថាហេតុដែលនាំឲ្យកើតរោគមាន4ប្រការ
ឡប់ចាំហ្មងឆ្នាំមុនមុនបានប្រាប់ម្ដងហើយចាំហ្មងណាកើតដោយសារអីខ្លះរោគកើតដោយហេតុ4យ៉ាងហ៎ថាតែថែលោកគ្រូអត់បានប្រៀនផងណាប្រយ័ត្នយកសលេងមកចាក់ឲ្យស្ដាប់តិចពិបាកឆ្នេះអាត្មាប្រៀនចាំច្បាស់ណាចាំឯងធ្វើហត់ចូលគ្រូវិញទៀតហើយហ៎ហ៎អូចាំខ្លាំងអីគេចាំរោគក្លៀនណារោគកើតអាស្រ័យហេតុគឺមានចិត្តសមុដ្ឋានជាហេតុមានកម្មសមុដ្ឋានមានអាហារសមុដ្ឋាននិងមានឧតុសមុដ្ឋានអត់តើណានេះអាហ្នឹងត្រូវចាំទុកអាឡូវយាយខ្លះឈឺបហកੰងយាយខ្លះឈឺមាត់តឡុងកាំងណាអូយាយខ្លះឈឺអីទៀតសោតដល់ថ្ងៃអ่ะអាយាយខ្លះឈឺអន់តាំងយាយខ្លះឈឺបិហកមិនចឹងយាយខ្លះឈឺយកណាំងណាស្អីទៅយកណាំងណាហើយយាយខ្លះឈឺអីគេប៉ាត់តាំងយាយខ្លះគេកាត់ប្រមាណចោលណាអានេះជារឿងជំងឺឈឺអញ្ចឹងហេតុដែលនាំឲ្យកើតចិត្តសមុដ្ឋានពេលខ្លះជំងឺកើតព្រោះតែចិត្តអ្នកខ្លះពិបាកចិត្តច្រើនពេកកើតទុកច្រើនពេកវាទៅអញ្ចឹងបានអ្នកខ្លះកើតទុកខ្លាំងពេកបាយឆ្ងាញ់ដេកលក់ណាគេថាមានវិបត្តិច្រើនបញ្ហាគ្រួសារបញ្ហាប្តីខ្លះបញ្ហាប្រពន្ធខ្លះបញ្ហាកូនខ្លះបញ្ហាម៉ែឪខ្លះបញ្ហាក្រុមញាតិខ្លះបញ្ហាការងារខ្លះអ្នកខ្លះថាអញចង់ឈួតហ៎ថ្ងៃនេះអញ្ចឹងណាដល់បញ្ហាច្រើនពេលអញចង់ឈួតហ៎ថ្ងៃនេះណានេះដល់យូរយូរបាយមិននឹកទឹកមិនស្រេចអាហ្នឹងចូលដល់រឿងបាយមិននឹកទឹកមិនស្រេចអាហើយតាបាយនឹកតឹងស្រីរឿងអីថាវាទប់រួចអញ្ចឹងវាទៅជាកើតជំងឺអញ្ចឹងមកជំងឺខ្លះវាកើតព្រោះតែចិត្តណែចិត្តហ្នឹងជាសមុដ្ឋានអោដល់កម្មសមុដ្ឋានជំងឺកើតព្រោះកម្មអ្នកខ្លះតាំងពីកើតមកខ្លះឈឺតាំងក្នុងពោះអញ្ចឹងណាខ្លះឈឺតាំងក្នុងពោះខ្លះកើតងាមកឆ្នាំរហូតពេទ្យរហូតអាហ្នឹងហៅថារោគកម្មណាហើយថាដើររោគពេទ្យនោះអស់ហើយប៉ះគ្មានព្យាបាលកើតនៅតែឈឺផឹកចាក់ផឹកជាអចិន្ត្រៃយ៍គ្មានលោះថ្ងៃណាទេឈឺរហូតអាហ្នឹងជំងឺកម្មអាជំងឺកម្មហ្នឹងពេទ្យព្យាបាលមិនជាទេមានតែជំងឺធរណាអញ្ចឹងបានថាអ្នកខ្លះឈឺដើររោគពេទ្យអស់ហើយ
្មានពេទ្យណាគេទទួលទៀតទេគេមានតែរញទៅវិញទៅមានតែចាំថ្ងៃស្លាប់វិញយាយតាឯងនោះខ្លះអស់ផ្លូវអស់សង្ឃឹមទៅទៅវត្តរោធរខ្លះទៅបួសខ្លះទៅសំសិលសត្វទៅជារោគនឹងទៅមែនទេមានស្លាប់ឃើញអញ្ចឹងហ៎ស្លាប់ហ៎ចាំមិនអញ្ចឹងមិនក៏ខ្លាំងជាងពេទ្យគេមែនវាមកពីកម្មហ្នឹងវាអត់មានថ្នាំពេទ្យសម្រាប់ជាបាលរួចទេជាទេថ្នាំគឺឱសថនេះធម្មឱសថនេះបឋមនេះហើយជាឱសថសម្រាប់ជាបាលឲ្យជាបានដល់អញ្ចឹងទៅបដិបត្តិសិលធ្វើសិលសមាធិបញ្ញាទៅកុសលធម៌ហ្នឹងវាកើតឡើងវាទៅជាបាលកម្មចាស់នោះអាបាបចាស់ពីមុនហ្នឹងណាកម្មកុសលដល់អញ្ចឹងទៅជាទៅឃើញទេដូចនាងសេរីមាដូចនាងអត្តរាកុសលអកុសលធ្វើកើតដោយខ្លួនឯងផុតក៏ខ្លួនឯងសុខក៏ខ្លួនឯងទុក្ខក៏ខ្លួនឯងអាហ្នឹងអញ្ចឹងណោះដូចនាងរោហិណីប្អូនរបស់ព្រះនរតនមិនតាំងពីដឹងក្តីមកពេញវ័យមកមិនកើតរោគល្មោះអេពេញខ្លួនពេញមុខពេញមាត់របកស្បែកអាក្រក់អាក្រៃអស់មិនដែលហ៊ានចេញពីបន្ទប់ទេខ្មាស់គេព្រះនរតទៅបាន់បាតចេះតែបាត់ប្អូនស្រីតាំងពីទៅបួសមកមិនដែលជួបសោះដល់សួរទាស័យថាមានជំងឺមិនដែលចេញពីបន្ទប់ទេបានហៅមកអើមកឃើញអាណិតបានពិចារណាថារោគនេះមិនមែនរោគអីទេគឺរោគកម្មដែលអញ្ចឹងលោកសួរថារយនៃប្អូនស្រីចង់ផុតពីជំងឺហ្នឹងទេថាចង់ណាស់ចង់គុណពេកណាស់ឲ្យធ្វើអីក៏ធ្វើដែរឲ្យតែបានជាជំងឺណែអញ្ចឹងថាមនុស្សយើងណាពេលណាដែលឈឺពេលខ្លះកើតរឿងឆោតបើសិនជាជួបអ្នកល្អអាហ្នឹងល្អប៉ុន្តែជួបអ្នកបោកគឺដល់បោកបានហ្នឹងអាពេលឈឺហ្នឹងមែនទេព្រោះតែពេលឈឺលែងគិតអីទេមិនឲ្យតែបានជាអាចឹងបានតែត្រង់ទឹកដកទឹកនោមគោផឹកអស់ទឹកនោមគោក៏ថាជានឹងក៏ត្រង់ដែរណាមិនអញ្ចឹងគេថាអាចគោនឹងអ្នកតាក៏ស្វាងគុំអាចគោនឹងដែរតែជាជំងឺនេះដើម្បីចង់ជាគឺអត់គិតអីទាំងអស់អាហ្នឹងគេហៅថាអសន្នវាដល់អញ្ចឹងនៅពេលហ្នឹងនាងថាធ្វើអីក៏ធ្វើដែរឲ្យតែបានជាជំងឺដល់អញ្ចឹងទៅព្រះនរតជាបងនឹងថាឥឡូវនាងត្រូវសាងកុដិមួយថ្វាយសង្ឃហើយពេលដែលសង្ឃហើយមុននឹងថ្វាយដល់សង្ឃនាងត្រូវបោសជូតសម្អាតរាល់ថ្ងៃព្រឹកល្ងាចព្រឹកល្ងាចនាងនឹងបានជាពីកម្មពីជំងឺហ្នឹងឯងនៅគ្រាន់តែលើអញ្ចឹងត្រេកអរមកឲ្យគេសាងកុដិវាយដល់សង់ហើយនាំគ្នាបោះជូតទាស័យសុំជូតខ្លះខ្លួនឯងនឹងជូតរាល់ថ្ងៃມັນប្រមាណក្រោយមកជំងឺទាំងអម្បាម៉ានដែលជាហ្នឹងវាដល់កើតហ្នឹងវាជាសះស្បើយទៅជាសះស្បើយទៅហើយវេថ្វាយកត់ដល់សង់ក្រោយមកទៅក៏នាងអស់អាយុទៅអស់អាយុទៅតកើតឋានសួគ៌ទេវលោកណាដល់អំណាចនៃការបោះសម្អាតស្អាតស្លាប់ទៅនិយាយទៅកើតជាទេពអប្សរល្អស្អាតនៅចតុមហារាជការ
គាត់តកើតជាទេវតាកាលណាវិញនិយាយពីស្ដេចចក្រត្រឡោកកបាលតដើមគ្នាយកធ្វើប្រពន្ធណាស្ដេចចក្រត្រឡោកកបាលវាស្អាតពេកស្ដេចចក្រតមហារាជការទាំង4នោះប្របាទឆត្រដ្ឋវរុបខវរលហកកវេរៈតដើមគ្នាចែកគ្នាមិនដាច់ទៅប្តឹងប្រអានឲ្យជួយកាត់ក្តីឲ្យណាដើម្បីឲ្យចែកឲ្យដាច់មួយឃើញថានាងរោឯណីនឹងជាភរិយាយើងសំនឹងបានភរិយាយើងអស្ដេចចក្រក្លោកក្លោកកបាមួយទៀតថាទេវាមិនសំបានអ្នកឯងទេសំបានយើងព្រោះយើងក៏ឆ្លាញ់យើងក៏ពេញចិត្តប្រកែកគ្នានាំទៅឋានតាវតឹងឲ្យប្រានជួយកាត់ក្តីព្រោះប្រានជាមេធំរបស់ទេវតាក្នុងឋានសួគ៌ទាំង6ជាន់ហើយដល់អញ្ចឹងទៅហៅហៅគ្នាទៅឲ្យប្រអិនជួយកាត់ក្តីបើប្រអិនកាត់ឲ្យអ្នកណាហ្នឹងយើងក៏សុខចិត្តដែរព្រោះប្រអិនយុត្តិធម៌ណាតើដល់យកប្រអិនសួរមានការអីតែមកឲ្យមហារាជជួយរឿងអីនេះកាត់ក្តីយើងទាំងអស់គ្នាចង់បាននាងរោឯណីប៉ណ្ណាចែកគ្នាមិនដាច់ឥឡូវមិនដឹងណែណាសូមប្រអិនជួយកាត់ក្តីឲ្យផងប្រអិនណែណារៀងរយឲ្យណៃនាំរៀងរយឲ្យណៃមកប្រអិនថាអើចឹងទុកឲ្យយើងពួកឯងមិនត្រូវយកទេព្រោះនាងហ្នឹងសមបានមកយើងណែមិនបាច់កាត់ក្តីឯងដូចនាំទៅឲ្យប្រអិនចឹងចុះមកប្រអិនឃើញស្អាតដែរនោះហើយប៉ាននឹងតបកសួរស្ដេចចាត្រឡោកកបាលណាសួរថាមើលអ្នកទាំងអស់គ្នាហ្នឹងពេលឃើញនាងរោឯណីហ្នឹងមានទឹកចិត្តបែបណាខ្លះអោចាត្រឡោកកបាលមួយថាតាំងពីឃើញនាងព្រាមកាលណាជាប់ចិត្តស្នេហាมันដកចិត្តរួចទេព្រះមួយថាទូបង្គំក៏អញ្ចឹងដែរមួយថាទូបង្គំក៏អញ្ចឹងដែរដល់បានថាអើចឹងនៅខោជាងយើងប៉ាន់ណែយើងនឹងបើមិនបានញ៉ឹងរយណៃប្រកាសទៅងាប់ណាបើចឹងចាក់ត្រឡោកកបាចឹងបាច់កាត់ក្តីព្រះអង្គយកហ្មងណាអានេះនិយាយពីអំណាចបន់ណាមិនចង់និយាយទេបន់អំណាចបន់បន់របស់ញ៉ឹងរយណៃដល់អញ្ចឹងទៅបានជាមហេសីរបស់ព្រះអង្គទៅញ៉ឹងរយណៃណាផលបន់របស់នាងបានសាងស្អាតហើយចឹងបានថាមនុស្សដែលស្អាតណាយាយណាចង់ស្អាតតាណាចង់ស្អាតអីធោះស្អាតមានណាទី1កុំកកិច្ចទៅស្អាតអស្ចារបោះសម្អាតទីធ្លាវត្តអារាមណាអាហ្នឹងបានរូបស្អាតដែរណាធ្វើសម្ពត់ស្បង់ស្បាយត្រៃចៃវអាហ្នឹងក៏ជាហេតុនាំឲ្យស្អាតស្អាតពណ៌សម្បល់ណាបានតែពណ៌សម្បល់ស្អាតពណ៌សម្បល់ស្អាតហើយបើចង់ឲ្យមុខស្អាតចង់ដឹងទេធ្វើម៉េចបានមុខស្អាតមុខស្អាតមុខល្អគ្រប់តម្រងស័កសមដឹងធ្វើម៉េចឯងមុខស្អាតសម្មាឥឡូវមុខស្អាតគេចង់មុខស្អាតមុខស្អាតគេទៅកែកុនគេទៅវះកាត់គេទៅលាបលេលាបម្សៅឲ្យវាស្អាតបានតែយើងចង់និយាយពីស្អាតពីធម្មជាតិមកមិនបាច់ចាំប្រើរបស់កែកុន
វា original ពីដើមមកដឹងទេអត់ប្របាទេធរហ្នឹងមានតែមួយគត់ហើយបោកមួយទៀតឆ្ងាញ់ពីរគឺរសាសិលឲ្យជាប់រសាសិលហើយបញ្ហាទី2គឺมันក្រោបខឹងមនុស្សដែលมันមានចិត្តខឹងមានចិត្តមេត្តាច្រើនមនុស្សនោះស្អាតហើយកុំថាចាំបែរអនាគតជាតិមនុស្សដែលមានសេចក្តីក្រោតច្រើនខឹងច្រើនមនុស្សហ្នឹងមុខអាក្រក់អស់តែថាពាក់មុខយកទៅហើយលែងរកផ្លូវស្អាតឃើញហ្នឹងមែនទេអូពាក់មុខយកហើយហ្នឹងអញ្ចឹងសន្សំមុខអាក្រក់រួចដែរអញ្ចឹងកើតជាតិណាណាកុំសង្ឃឹមថាស្អាតដឹងថាមុខអត់ស្អាតទេបងបើធ្វើខាងក្រៅអាហ្នឹងបានពណ៌សម្បល់ស្អាតប៉ុន្តែនិយាយពីមុខអត់ស្អាតទេអាត្មាមុខស្អាតហ្នឹងសង្ស័យមិនសូវចេះខឹងច្រើនមកតើមិនសំពូចមិនសូវខឹងច្រើនមិនសូវច្នែនច្រើនបើនិយាយពឹងច្នែនវិញតាំងពីដើមតឡើយដូចមិនដែរចេះដឹងតែពាក្យច្នែនហ្នឹងមិនដូចអត់ទេហ្មងអានេះមិនមែននិយាយលើខ្លួនឯងគឺអញ្ចឹងហ្មងដូចអត់មាននឹកតែពាក្យតែច្នែនវាមិនថាណាគេបានល្អគេបានសុខមិនជួយត្រេកអរគេទៀតហើយបើឃើញគេมันបានសុកมันបានចម្រើនមានអាណិតគេទៅវិញទៅទៀតបើឲ្យទៅចណែនគេដូចដល់ពាកចណែននឹងយ៉ាងម៉េចអត់ហើយមនុស្សដែលចណែនគេមិនដែលបានធំគេទេព្រះលោកថាដោះស្រាយជាមួយមាណពម្នាក់លោកសួរសួរព្រះថាតើបរិសុទ្ធស្ត្រីក្នុងលោកនេះហេតុអីមនុស្សខ្លះមានយសស័កធំមនុស្សខ្លះមានយសស័កតូចមនុស្សខ្លះកើតមកល្អមនុស្សខ្លះកើតមកអាក្រក់មនុស្សខ្លះកើតមកមានមនុស្សខ្លះកើតមកក្នុងតកូលក្រកំសត់តើមកពីហេតុអ្វីមនុស្សខ្លះទៀតកើតមកអាយុវែងមនុស្សខ្លះទៀតកើតមកអាយុខ្លីសួរប្រាក់អញ្ចឹងចេះឆ្លើយហ៎ចេះមនុស្សអាយុវែងមកពីជាតិមុនមិនសម្រាប់សត្វមនុស្សខ្លះមិនសូវឈឺមកពីជាតិមុនមិនបៀតបៀនសត្វអ្នកកើតមកឈឺច្រើនមិនអាយុខ្លីទេអ្នកខ្លះអាយុវែងអ្នកឈឺច្រើនអាយុវែងប៉ុន្តែឈឺឈឺរហូតអាហ្នឹងមកពីជាតិមុនបៀតបៀនសត្វមិនសម្លាប់ទេមិនបៀតបៀនអូអ្នកខ្លះកើតមកមិនឈឺទេប៉ុន្តែអាយុខ្លីអាហ្នឹងមិនបៀតបៀនសត្វទេអាហ្នឹងបលាយជីវិតគេទេបងអាហ្នឹងវាមិនយូរភ្លឹងភ្លឹងឆាប់ទៅណាអាយុខ្លីណាហេតុដែលនាំអាយុខ្លីតែហេតុដែលនាំអាយុវែងគឺជាអ្នកមិនបៀតបៀនសត្វមិនសម្រាប់សត្វហ្នឹងអាយុវែងអូអ្នកដែលស្អាតណាគឺជាអ្នកមិនក្រោតមិនខឹងមិនបន្ទុះណាអាហ្នឹងជាអ្នកកើតមកស្អាតល្អពណ៌សម្បល់ស្អាតត្រង់ត្រេកល្អអូអ្នកកើតមកមានមកពីជាតិមុនធ្វើទានច្រើនអ្នកកើតមកក្រមកពីជាតិមុនมันបានធ្វើទៀនណាកំណាញ់มันបានធ្វើទៀនកើតជាតិណាណាក្រអូអ្នកខ្លះកើតមកមានយសៈអ្នកខ្លះកើតមកអត់យសៈអ្នកដែលកើតមកមានយសៈទី1គឺអ្នកมันច្នែនគេនេះมันចូលចិត្តច្នែនมันចូលចិត្តអ៊ីសាអ្នកដតីมันច្នែនជនអ្នកដតីហើយមានសេចក្តីគោរពច្រើនណាមានការគោរពកោតក្រែងច្រើនហ្នឹងកើតជាតិណាណាគឺ
គេឲ្យតម្លៃគេលើកតម្កើងជាធំណាទៅណាម៉ណាក៏ខ្ពស់ជាងគេដែរដូចពាក្យចាស់លោកកុលថាអោនអោនស្កកនោះណាអោនដាក់ក្រកងើបកណាអាហ្នឹងពាក្យហ្នឹងអញ្ចឹងការគោរពហ្នឹងអបច្ចាយណៈហ្នឹងគឺការចេះគោរពចេះកោតក្រែងហ្នឹងគឺបានភាពជាធំអញ្ចឹងបើយើងមើលអ្នកធំអ្នកធំភាគច្រើនគឺមានអបច្ចាយណៈណាណាប៉ុន្តែអ្នកដែលមិនធំទេប៉ុន្តែរឹកជាងស្ដាច់ទៅទៀតខ្លះមែនទេបើគ្មានទេយើងមើលតែបច្ចុប្បន្នឃើញហើយយើងមើលនាយករដ្ឋមន្ត្រីប្រធានាធិបតីប្រទេសគេធំធំមកទេគេមានឋានៈធំធំបើដូចធម្មតាប៉ុន្តែឯងវិញអត់ធំគេបើរឹកនោះរឹកជាងគេទៀតមែនទេរឹកនោះរឹកចាំមកវាមិនបានធំគេមកបើរឹកខ្លាំងពេកចឹងអាហ្នឹងវាចឹងអាហ្នឹងជាហេតុនឹងវាខ្វះការគោរពពាក្យខ្មែរយើងថាឆ្លើយច្រើនអាហ្នឹងគេមិនសូវគោរពគេមិនសូវកោតក្រែងគេមិនសូវលើកតម្កើងម្យ៉ាងទៀតមនុស្សដែលមិនល្អមនុស្សដែលមានភាពអាយុខ្លីបច្ចុប្បន្នវាកើតឡើងព្រោះអ៊ីសានឹងជាហេតុផងកើតឡើងព្រោះកម្មនឹងជាហេតុផងវាឲ្យទៅជាមានភាពអាយុខ្លីជំងឺច្រើនអាហ្នឹងនិយាយពីជំងឺទី2នេះអាជំងឺកើតពីកម្មអូដល់ជំងឺទី3កើតពីណាកើតពីអាហារអាហារសមុទ្ឋានកើតព្រោះអាហារហើយបើនិយាយពីអាហារឥឡូវវាសំគួរណាសំហ៎អាហារសតគីមីសពថ្ងៃសបោគីមីពេញនិយមអញ្ចឹងមកថាមនុស្សយើងកំពុងបំផ្លាញខ្លួនឯងនៅទៅរកអាកន្លែងជឿនលឿនទំនើបបំផ្លាញតែខ្លួនឯងបំផ្លាញស្រែស្រូវចំការដំណាំសត្វតែឆ្នាំសត្វតែជីធ្វើម៉េចឲ្យតែបានឆាប់បានលក់បានចំណេញប៉ុន្តែយកទៅនឹងយកទៅឯណាវល់ជុំទៅហូបតែរដែលហើយកុំគិតថាអញធ្វើឲ្យគេហូបអញមានតែហូបឯណាប៉ុន្តែគេណាធ្វើផ្សេងគេលក់អាផ្សេងមកទៀតក៏ឲ្យយើងហូបដូចគ្នាវាវល់ជុំមកអ្នកអាត្មាលើករឿងថ្ងៃមុនពីរឿងកូនសិស្សតបទាំង500អ្នកអោះអាហ្នឹងដូចគ្នាអញ្ចឹងព្រោះតែចង់បានសម្រាប់គ្នាទៅមកចំណែនគ្នាអាមួយគិតនឹងសម្រាប់អាមួយទៅដាក់បាយមកដាក់ឆ្នាំពុះសម្រាប់ទីផុតងាប់បន្តអស់ដល់គ្នាហើយសពថ្ងៃឃើញហ៎ដូចគ្នាអញ្ចឹងហើយសួរថាអ្នកណាមិនឈឺឥឡូវនេះបហកੰងក៏ឈឺអញ្ចឹងហ៎អីគេពះកាំងអាក៏ពះតែពេតពេតសួរទៅឈឺអីឈឺពះកាំងអីស្អីចេះពះកាំងហើយឈឺអីស្អីគេពះកាំងណាតែឈឺក៏ពះអីធ្វើដល់ពេតហើយមិនចេះភាសាក៏ពះអញ្ចឹងហ៎អន្តកណាំងអាចចាំបានថាឥឡូវឈឺអស់ហើយក្កែះពវៀនថ្លើមសួតប្រមាត់តម្រងនោមឈឺអស់ព្រោះចាក់ជាតិថ្នាំឃើញហ្នឹងរោគហ្នឹងកើតពីអាហារ
ហ្នឹងអាហារហ្នឹងជាโรคសត្វតែឈឺគ្រប់តែគ្នាហើយពីមុនរស់ធម្មជាតិមានឯណាណាចាស់ពីដើមសល់ប្រមាណនេះសល់យីស៊ីយីអីនេះទេវានេះអស់ហើយ8ជាង8ជាងហ្នឹងសល់ពីមុនមកទេពីបុរាណអស់ហើយតែចាស់បុរាណហើយឥឡូវនេះចាស់សម័យអស់ហើយអាយុទៅមហា10ជាងហ្នឹងគឺអស់ហើយយ៉ាងច្រើន60ហ្នឹងចង់តរុនតរីហើយចង់ទៅហើយនិយាយទៅពីសេរីចិត្តឡើងលើណាអាយុវែងបន្តិចចិត្តចុះមកក្រោមប្រហែលអាយុខ្លីបន្តិចហើយបានហៅថាពួកសម័យកើតចិត្តជាងឆ្នាំចិត្តជាងឡើងទៅលើហើយចិត្តជាងចុះមកដល់ឥឡូវនេះសារពួកសេរីថ្មីសារសេរីអាយុខ្លីហើយទី1ប្រមាទច្រើនរោគច្រើនអញ្ចឹងអាយុខ្លីហ្នឹងទី3ទី4អត់អូតុសមត្ថានរកកើតព្រោះស្អីគេអូតុរដូវរដូវបានន័យថាការប្រែប្រួលនៃអាកាសធាតុឈឺតាមរដូវអាហ្នឹងអាកាសធាតុពេលខ្លះក្តៅខ្លាំងពេកក៏ឈឺភ្លៀងមកច្រើនពេកក៏ឈឺក្រុនផ្ដាសាយក្អកឲ្យតែព្រៀតពេញហ្នឹងតដាស់ពេញហ្នឹងវាប្រែប្រួលតាមអាកាសធាតុតែឥឡូវនឹងស្អីបន្តិចបរិមាណនោះស្អីបន្តិចមីស៊ីលឲ្យបាញ់ទៅអាកាសវាទៅឯណាវាមិនសាយភាយពេញហ្នឹងមកភ្លៀងខ្លះខ្យល់ខ្លះវាមិនទៅឯណាមិនហាត់ចូលពោះរបស់គ្នាអញ្ចឹងអាកាសឥឡូវហ្នឹងវាទៅជាអាកាសអាប់អួរហើយលែងតែជាខ្យល់អាកាសបរិសុទ្ធហើយវាទៅជាអាកាសកើតជំងឺជាតិពុលមកគ្រប់តំបន់អញ្ចឹងឥឡូវហ្នឹងឈឺឥឡូវហ្នឹងបានថាអ្នកឈឺឥឡូវហ្នឹងឈឺច្រើនទៀតរឿងខាងច្រមុះរលាកច្រមុះដុសសាច់ច្រមុះមកវាហាត់ក្លិនឥឡូវវាមិនសូវល្អពីដើមពីដើមហាត់តែក្លិនផមមិនចេះស្អីទេយាយអាឡើយនេះអត់ទេខុសគ្នានេះមកពីអាកាសធាតុវាប្រែប្រួលសំបីតែភ្លៀងក៏ប្រែប្រួលខុសរដូវអញ្ចឹងហើយជំងឺនឹងកើតឡើងអញ្ចឹងបានថាសរុបមកវិញថាបើអត់ធម៌មួយម៉ាត់ហើយគឺអត់សុខនឹងហើយអញ្ចឹងបានថាប្រកាសណាក៏ប្រងលោកយេលោកតាបានស្វែងរកធម៌បដិបត្តិធម៌ប៉ុណ្ណេះគឺសំណាងណាអញ្ចឹងជាយាមប្រតិបត្តិជាយាមប្រតិបត្តិឈឺក៏ឈឺចាស់ចាស់ក៏ចាស់ចាស់វាជាផុតរត់មួយទេអារឿងចាស់ហើយឈឺឈឺឯងស្លាប់នឹងនោះគូពេទ្យណាក៏ព្យាបាលជាដែរបើពេទ្យជាបាលជាមិនមែនពេទ្យក៏ឈឺឲ្យស្លាប់ដែរនោះទេអញ្ចឹងហ៎អញ្ចឹងអត់ទេអាបើពេទ្យប្រការនោះមិនដែរពេទ្យនឹងឈឺឲ្យស្លាប់ដែរនោះទេហើយចាំមិនពេទ្យនឹងនៅព្យាបាលអានឹងជួយពយាគ្នាដែរជួយឈប់គ្នាដែរប៉ុន្តែឲ្យជានោះគ្មានជាទេអត់មានឆ្នាំឲ្យព្យាបាលជាទេអត់ទេបានជួយទុបទុបតែប៉ុណ្ណឹងហ៎អញ្ចឹងហើយមានតែពធនឹងឯងណាធម្មអសថោនឹងហើយជាអសត់អញ្ចឹងព្យាយាមប្រតិបត្តិបានសក់បានចម្រើនទាំងអស់គ្នាអញ្ចឹងទៅវិញក្តីមេរៀនបានសិក្សាទាំងប្រមាណហើយយកទៅប្រតិបត្តិទីពឹងរៀងរៀងខ្លួនខំប្រឹងទៅដាប់បានទេឥឡូវដល់ម៉ោងហើយមិនអីទៅវែងឆ្ងាយទេបើតែផ្ដាំផ្ញើទៅវិញត
ទៅផ្ទះក្តីនៅទីនេះក្តីជាយាមសិក្សាបន្តនៅអ្វីដែលយើងមិនទាន់បានហើយកន្លែងណាឆ្ងល់កន្លែងណាមិនយល់អីណានៅឆ្ងាយឆ្ងាយអីអាចសួរបានណាសួរតាមក្រោយមកបានឬក៏មករៀនបន្ថែមទៀតបានមិនអីទេណាអញ្ចឹងបញ្ចប់ប៉ុណ្ណេះចោះដោយសារថាយើងຕົកម៉ោងពេលសម្រាប់រៀបចង្ហាន់ផងហើយរឿងដាក់សិលថ្ងៃនេះមិនទាន់ដាក់ទេចាំស្អែកចាំឆ្លងចែកដីហើយដាក់ត្មងឥឡូវនឹងយកសិលទៅបញ្ចូលចែកដីសិនយកឥឡូវនេះមិនទាន់ដាក់មិនទាន់អីទេណាអញ្ចឹងយើងព្រឹកនេះគ្រាន់តែប៉ុណ្ណេះចោះហើយមុនបញ្ចប់ក៏សូមជូនបន់ជូនកសាលដល់ប្រកណ្ណាប្រកេនបន់និងជូនបន់ដល់លោកយាយលោកតាសូមប្រកណ្ណាគ្រប់ព្រះអង្គព្រមទាំងលោកយាយលោកតាទាំងអស់ដល់អំណាចនៃវិរិយភាពខន្តីធម៌សតិបញ្ញាស្មារតី7ថ្ងៃនេះក៏សូមឲ្យបានជាបច្ច័យជាគ្រឿងអស់ទៅនៅសេចក្តីទុក្ខទោសកម្ពីវរាហើយក៏សូមឲ្យបាននៅសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្នាបរិបូរទៅដោយពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈនិងសូមឲ្យបានសម្រេចនៅធម៌ទាំងឡាយជាទីអស់ទៅនៃអសវៈដល់នៅមគ្គផលនិងព្រះនិព្វានគ្រប់អង្គគ្រប់គ្នាទៅអង្គអនុមោទនាម្យ៉ាងទៀតបន់កសលកសោមចៃរំលែកនិងផ្សព្វផ្សាយដល់ញាតិកាទាំងឡាយក្នុងសង្សារវដ្តទាំងអស់កសោមឲ្យបានចំណាយផ្លានិសង្ឃបន់ហើយរួចចាក់ទុកទោសកម្មពីវរៈទាំងអស់គ្នាហើយកសោមឧទ្ទិសបន់កសលនេះទៅដល់គ្រូវិជាយាចារបឋមវិបស្សនាក៏ដូចជាសមណវរៈសង្ឃគ្រប់ឋានានុក្រមមហាវរៈខ្សត្រគ្រប់ចំនួនកសោមឲ្យបានទទួលចំណាយផ្លានិសង្ឃបន់ដែលបានបំពេញរយៈពេល7ថ្ងៃពេញបរិបូរណ៍នេះកសោមឲ្យបានសុខបានចម្រើនគ្រប់គ្នាទៅម្យ៉ាងទៀតកសោមផ្សាយទៅដល់យុទ្ធជនយុទ្ធនារីដែលបានពលីអស់ជីវិតដោយបព្វហេតុជាតិក្នុងសាសនាក៏សូមឲ្យអ្នកទាំងអស់នោះណាបានរួចចាក់ទុកគ្រប់គ្នាផងដែរម្យ៉ាងទៀតបន់កសលទាំងអស់នេះក៏សូមជូនដល់ម្ចាស់ទានម្ចាស់សទ្ធាទាំងអស់ដែលបានចូលរួមជាថវិកាបច្ច័យត្រត្រង់វគ្គ7ថ្ងៃនេះក៏ដូចជាពុទ្ធបរិស័ទគណៈកម្មការទាំងអស់កូនចៅប្រុសស្រីរបស់លោកយាយលោកតាក្តីដែលបានខ្នះខ្នាយក្នុងវគ្គ7ថ្ងៃនេះក៏សូមឲ្យចិនជាសប្បុរសទាំងអស់នោះក៏បានចំណាយផលានិសង្ឃបន់ពីការបដិបត្តិព្រះធម៌របស់លោកយាយលោកតាប្រសង់ឲ្យក៏សូមឲ្យអ្នកទាំងអស់នោះបានសុខបានចម្រើនរួចចាក់ទុករួចចាក់រោគរួចចាក់ភ័យឲ្យក៏សូមឲ្យបានសម្បត្តិ3មនុស្សទេវតាបាននិស័យទៅកាន់ព្រះនិព្វានគ្រប់គ្នាអនុមោទនាហើយក៏សូមឧទ្ទិសចង់បំផុតដល់ពពួកទេវបុត្រទេវតាទាំងឡាយរាប់ពីចតុមហារាជការរហូតដល់ទេវតាជាន់ខាងលើក៏សូមទេវបុត្រទេវតាទាំងអស់នោះអនុមោទនាផលានិសង្ឃបន់ដែលប្រកាសណាលយីលោកតាបានបំពេញសិលសមាធិបញ្ញាដោយបរិបូរ7យប7ថ្ងៃនេះក៏សូមទេវតាទាំងអស់នោះញ៉ាំងចិត្តជ្រះថ្លាអនុមោទនាផលានិសង្ឃបន់បសិនជាបានទទួលហើយក៏សូមជួយបីបាច់ថែរក្សាព្រះពុទ្ធសាសនាថែរក្សាប្រកាសណាគ្រប់ព្រះអង្គនិងយាយលោកតាពុទ្ធបរិស័ទទាំងអស់ក៏ដូចជាម្ចាស់ទាននិងពុទ្ធបរិស័ទដែលបានផ្ញើចាត់តុបច្ច័យពីតាមបណ្ដាខេត្តនិងបណ្ដាប្រទេសផ្សេងៗមួយចំនួនមកចូលរួមក្នុងកម្មវិធីវគ្គនេះក៏សូមឲ្យបានចំណាយផលានិសង្ឃបន់រួចចាត់តុគ្រប់គ្នាអនុមោទនាចាំចប់ប៉ុណ្ណេះចុះ
ក្រោយពីបានស្ដាប់ធម៌ទេសនាខ្ញុំព្រះកាំងរណារិញរីក្រៃប៉ុន្តែព្រះអង្គសង្ខានខ្លីតែមានអត្ថន័យខ្លឹមសារនឹងកិនចង់អង្វព្រះគុណឲ្យតែពងហ៊ានឡើយណាអង្គម្ចាស់ពីរូបអ្វីម្ល៉េះចំជាងច្បាំងតាមដីកាព្រះពន